ក្មេងវត្តមកពីឯជំនបត់កំសត់ទ្រពៀងគួរឲ្យអាណិតជីវិតក្មេងវត្តមកពីឯជំនបត់កំសត់ទ្រពៀងញាតិលួននឹងសងណៃយ៉ងវវត្តទីស្វែងរកាយវជាអញ្ជលីអបាធាយអស្វែងរកាយវជាអញ្ជលីអបាធាយរស់ដោយបាយបាទអោបាទសាសនាប្រណិបត្តិដៃធោះអាប្រាថ្នាគុណរីយរំដោយបាយបាទអោបាទសាសនាប្រណិបត្តិដៃធោះអាប្រាថ្នាគុណរីយរំលឹករៀនធោះដំណតាយយប់ស្ងាត់តែស្វាធីមេរៀនអសាឡាអយប់ស្ងាត់តែស្វាធីមេរៀនអសាឡាអទីអារាមអើយស្នាមផ្លូវព្រះពុទ្ធខ្ញុំផ្ញើជីវិតស្រវាបើជាអោទីអារាមស្នាមផ្លូវព្រះពុទ្ធខ្ញុំផ្ញើជីវិតស្រវាបើជាបំរើព្រះសង្ឃមុនចូលនិន្ទ្រាមានកម្មាយវេរីក្នុងផ្លូវអលោកៃហាក់មានកម្មាយវេរីក្នុងផ្លូវអលោកៃតំឡៃអើយមិនទោចិត្តទេឃើញគេ
មានខ្ញុំត្រូវអាយខំរៀនទើបមានតម្លៃអើយព្រះសង្ឃចាស់ទុំមកអប់រំនិស័យមេងវត្តឲ្យមានថ្ងៃអនាគតអត់គង់ការថ្ងៃអនាគតអត់គង់ការអើយពីរុនណាឧបធម្មធំដោយក្រុមហ៊ុនជីបម៉ុងគ្រប់អហការឧបធម្មដោយជាងស៊ីមញូស៊ីកសេនធ័រនាំជួបផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមញូស៊ីកសេនធ័រយោស៊ីថ្នាំលាបបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសម៉ាឡេស៊ីលាបជាមួយក្តីស្រឡាញ់លាបជាមួយសុភ័ណភាពលាបជាមួយគុណភាពសារកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បង